គោ Holstein គឺជាពូជគោទឹកដោះដែលមានឈ្មោះល្បីល្បាញបំផុតនៅលើពិភពលោកពូជគោនេះមានដើមកំណើតមកពីតំបន់ Holstein និង Friesland នៅភាគខាងជើងប្រទេសហូឡង់និងអាល្លឺម៉ង់ប្រហែលជាង 2000 ឆ្នាំមុនប្រជាជននៅតំបន់នោះបានចិញ្ចឹមនិងជ្រើសរើសពូជគោដែលអាចផ្ដល់ទឹកដោះបានច្រើននិងមានគុណភាពល្អដើម្បីបំពេញតម្រូវការរបស់សង្គមកសិកម្មនៅសតវត្សទី19ពូជគោ Holstein ត្រូវបាននាំចេញទៅប្រទេសសហរដ្ឋអាមេរិកនិងប្រទេសផ្សេងទៀតដោយសារតែសមត្ថភាពផលិតទឹកដោះបានខ្ពស់គោ Holstein បានក្លាយជាពូជគោទឹកដោះសំខាន់បំផុតក្នុងឧស្សាហកម្មទឹកដោះគោទំនើបបច្ចុប្បន្នពូជគោនេះត្រូវបានចិញ្ចឹមយ៉ាងទូលំទូលាយនៅអឺរ៉ុបអាមេរិកអាស៊ីនិងប្រទេសជាច្រើនទៀតរួមទាំងប្រទេសកម្ពុជារាងកាយធំសុខភាពមាំមួននិងអាចសម្របខ្លួនបានល្អក្នុងប្រព័ន្ធចិញ្ចឹមសម័យថ្មី។